DJ World of on the mic. ខ្ញុំមិនមែនជាសត្វកង្កែបទេព្រោះហើយក៏មិនមែនជាទេវបុត្រស្រីគេដែរព្រោះតែមិនមែនជាប្រុសសានោះទេព្រឹកតែខ្ញុំជាខ្ញុំខ្ញុំជានេះវិញខ្ញុំសប្បាយខ្ញុំតែជាចំរីជឿបាក់